ថ្លែងពីក្នុងគុកទៅកាន់អង្គជំនុំជម្រះនៃតុលាការតាមវីដេអូសន្និសីទលោកការ៉ាមូសាបានលើកឡើងដោយតទៅខ្ញុំនៅតែមិនទាន់សម្រេចបានដូចចិត្តនៅអ្វីដែលកន្លងផុតទៅឲ្យបានសមស្របនឹងវិចារណញាណឬដោយរំជួលចិត្តប៉ុន្តែបើយើងមិនដោយខ្លួនធ្លាក់ក្នុងភាពតបប្រមល់ឬអស់សង្ឃឹមនោះវាគឺជាការចង់បាននៃអាជ្ញាធររុស្ស៊ីតែម្ដងយើងគ្មានសិទ្ធិនឹងប្រព្រឹត្តដែតនេះឡើយ នេះជាកាតព្វកិច្ចយើងនៅចំពោះមុខបណ្ដាសមាមិត្តយើងដែលបានពលីជីវិតជាមិត្តយូរឆ្នាំមកហើយរបស់លោកអាឡិចសេណាវ៉ានីលោកវ្លាឌីមៀរការ៉ាមូសាក៏តែងបានជំនិតនឹងលោកបូរីសញឹមសុសសកម្មជនប្រឆាំងម្នាក់ទៀតដែលត្រូវបានបាញ់ស្លាប់នៅក្បែរវិមានក្រមឡាំងកាលក្នុងឆ្នាំ2015លោកការ៉ាមូសាចេះបញ្ជូនចេញពីគុកនៅសារមួយដែលត្រូវបានបង្ហោះថ្ងៃអង្គារតាមបណ្ដាញសង្គមដោយគ្នាគ្នាគាត់ក្នុងសារនោះ លោកការ៉ាមូសាសរសេរនីតិទទួលខុសត្រូវចំពោះមរណភាពលោកអាឡិចសេណាវ៉ានីគឺធ្លាក់លើរូបលោកវ្លាឌីមៀរពូទីនផ្ទាល់ត្បិតអាឡិចសេណាវ៉ានីជាអ្នកទទួលផ្ទាល់របស់ពូទីនដោយចង្អុលទៅលើរូបលោកប្រធាននៃប្រទេសវ្លាឌីមៀរពូទីនលោកការ៉ាមូសាបន្តមកទៀតពូទីនដែលជាអ្នកសងសឹកចំណាស់វ័យជាអ្នកភ័យខ្លាចស្រីគ្រានអំណាចច្របាច់ជាប់ក្នុងកណ្ដាប់ដៃខ្លួនដល់កំទេច រាល់អ្វីៗដែលគាត់យល់ថាជាការគំរាមដល់អំណាចគាត់លោកការ៉ាមូសាដែលកាន់លិខិតឆ្លងដែនរុស្ស៊ីផងអង់គ្លេសផងត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ 25 ឆ្នាំតាមបទចោទប្រកាន់ថាក្បត់ជាតិដល់បានផ្សាយព័ត៌មានខ្លែងបន្លំអំពីកងទ័ពរុស្ស៊ីនិងមានចំណងជាមួយអង្គការដែលអាជ្ញាធររុស្ស៊ីមិនប្រាថ្នាឃើញនេះជាទូទួនបំផុតដាក់ទៅលើសកម្មជនប្រឆាំងក្នុងប្រវត្តិថ្មីនៃប្រទេសរុស្ស៊ីមិនតែប៉ុណ្ណោះ រូបគាត់ផ្ទាល់មានសុខភាពទ្រុឌទ្រោមទៅហើយនេះបើយោងតាមសម្ដីប៉ាពួកគាត់ដែលជាផលប៉ះពាល់ក្រោយពីគាត់បានរងការបំពុលរូបគាត់ដល់ទៅពីលើកក្នុងអតីតកាលក្នុងសារនេះដែរលោកការ៉ាមូសាលំអិតថាគាត់បានដឹងឮអំពីមរណភាពលោកអាឡិចសេណាវ៉ានីគឺតាមវិទ្យុនៅក្នុងបន្ទប់គុកថ្ងៃទី 16 កុម្ភៈថ្ងៃដែលរដ្ឋបាលគុកបានផ្សាយដំណឹងខ្លីប្រកាសអំពីមរណភាពនៃមេប្រឆាំង ទល់នឹងលោកវ្លាឌីមៀរពូទីនពីក្នុងគុកនៅតំបន់ស៊ីបេរីលោកការ៉ាមូសាបានសម្ដែងសេចក្តីសង្ឃឹមថាប្រែប្រទេសរុស្ស៊ីទៅជាប្រទេសប្រជាធិបតេយ្យអឺរ៉ុបធម្មតាដែលមានសេរីភាពលោកអាឡិចសេណាវ៉ានីកាលនៅរស់តែបានទូន្មានកុំឲ្យបោះបង់ឡើយមិនអាចបោះបង់ដាច់ខាតការតស៊ូ